បាទសួស្តីបងប្អូនលោកយាយលោកតាពុកម៉ែមីមីទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានសម្រាប់តម្រុយឆ្នោតយួនអឺបានឈ្នួនយួនយួនថ្មីយួនចាស់បាទសម្រាប់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2025នេះបាទខ្ញុំបានក៏បានធ្វើការសម្រិតសម្រាងរៀបចំនៅតម្រុយលេខតូចបាទសម្រាប់ចែកជូនទៅកាន់បងប្អូនពុកម៉ែមីមីដែលនិយមលេងទាំងអស់គ្នាសម្រាប់កំសាន្តជាពិសេសសម្រាប់បងប្អូនដែលអាយុទៅចាក់ក៏នឹងសង្ឃឹមថានឹងទទួលបាននូវលាភសំណាងអញ្ចឹងបងប្អូនក៏កុំភ្លេចជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាបាទដើម្បីទទួលបាននូវវីដេអូថ្មីៗបាទពី channel ខ្ញុំបាទបាទជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនគឺយល់តាយើងចូលទៅកាន់តម្រុយទៅបងបាទតែម្ដងបាទសម្រាប់ឆ្នោតយួនថ្មីម៉ោង10កន្លះព្រឹកបាទសម្រាប់ព្រឹកនេះពួកម៉ាមីមីបងប្អូនយល់តាទាំងអស់គ្នាសូមលេងខ្ទង់9និងលេងខ្ទង់10បាទបាទសម្រាប់ខ្ទង់9យើងបុក9គាត់92បាទធ្វើការត្រេនៅពោ A B C D ចំណែកខ្ទង់10វិញគឺយើងយក18 19បាទ18និង19ហើយសម្រាប់លោកយល់តាបងប្អូនដែលចង់បានលេខពិសេស VIP ម៉ោង1កន្លះគឺបងប្អូនអាចធ្វើការ chat ចូល page ដើម្បីសុំទាំងអស់គ្នាបានដោយសេរីគឺខ្ញុំបាទមានលេខតូចពីរគ្រាប់ឲ្យលេងពីរប៉ុស្តិ៍បាទលេខបុកប៉ុស្តិ៍ហើយសេវាត្រឹមតែ80000រៀលទេបាទបងប្អូនឆ្នោតចេញចំទើបយកសេវាតាមក្រោយអញ្ចឹងបងប្អូនដែលមានបំណងចង់បានលេខហើយលេខល្អលេខបុកប៉ុស្តិ៍ទៀតបាទគឺអាចធ្វើការ chat ចូល page បានសម្រាប់ម៉ោង4កន្លះក៏ដូចគ្នាគឺយើងមានលេខបុកប៉ុស្តិ៍ពីរគ្រាប់បាទលេខល្អមែនទែនហើយសម្រាប់ឲ្យយើងទៅធ្វើការលេខពីរប៉ុស្តិ៍ហើយសេវាវិញគឺដូចគ្នាគឺត្រឹមតែ80000រៀលតែប៉ុណ្ណោះបាទចឹងបញ្ជាក់ឲ្យបាទបងប្អូនគឺឆ្នោតចេញចំហើយទើបយកសេវាតាមក្រោយបាទបើចេញត្រឡប់គឺខ្ញុំអត់យកសេវាពីបងប្អូនទេសម្រាប់ម៉ោង6បាទពុកម៉ែមីមីសូមលេងខ្ទង់0និងខ្ទង់7បាទបាទចំពោះខ្ទង់0សូមលេខ06 07ធ្វើការលេងនៅពួក A B C D រីឯខ្ទង់7វិញគឺយើងយក78 79បាទ78 79អញ្ចឹងសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏មានតែប៉ុណ្ណឹងទេក៏សូមអរគុណជូនពរបងប្អូនសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។